ហើយយឹមថាកូនឯងដោះស្បែកជើងហើយស្រួលហើយដោះខ្លួនឯងកុំឲ្យមកដោះឲ្យរៀនដោះខ្លួនឯងធំហើយយកពីខួបកាលាហើយចាំពេលណាគេដោះឲ្យទៀតនេះបងប្អូនឃើញទេពីខួបកាលាទៅប្រៀនហើយចេះដោះនៅមួយទៀតបងប្អូនមិនទាន់ចេះឆ្លៀកខោខ្លួនឯងចាំឥឡូវនឹងប្រៀនបដើបដើចាំមើលតិចទៀតប្រហែលយក3ខួបអាចចេះដោះខោអាចចេះឆ្លៀកខោហើយមើលគេទុកស្បែកជើងគេឡង់ត្រឹមត្រង់បងប្អូន ចាដល់ចូលទៅបង្ងឿយដូចមនុស្សធំចឹងហើយបងប្អូនខ្លះក៏ថាឃើញកញ្ចក់ហ្នឹងវាដូចហ្មងអ្នកខ្លះក៏ថាដូចវារៀងស្ដើងស្ដើងឬមួយក៏វាអត់សូវ bmod ចានៅជប៉ុនអត់មានចោលទេបងប្អូនហៅដូចនសុខយើងទេផ្ទះគេផ្ទះខ្លះមានលបងផ្ទះខ្លះអត់លបងផងនឹងដាក់តលានចោលគ្មានណាគេកាច់កញ្ចក់ឡានលួចកង់ឡានឬក៏លួចឡានទេចា តែបលានថ្លៃថ្លៃយើងចាក់សោរបានច្រើនជួនដែរព្រោះជុំក៏វាមានក្រុមហ៊ុនខ្លាំងវាខូចវាមកលួចកັບយកឡានយើងទៅយកកັບសាច់លក់នាំចេញទៅបរទេសណាបែបនេះខ្ញុំកត់ប្រាប់ដូចឡានពួកខ្ញុំជាឡានភូមិហ្នឹងបោះបែបនេះខ្ញុំមកប្រាដូហ្នឹងគឺចាក់សោច្រើនជួនណាចំណែកយូមីនេះអាយុ2ខုပ်កន្លះក្បုန်းតើរវល់អាចាររវល់បងប្អូនអើយមើលលពឹសណាខ្ញុំភ័យណាគ្រាន់ថ្ងៃហ្នឹងគូថារវាមហ្មង ប្តីខ្ញុំគាត់ប្រជាដ្រូនបងប្អូនដ្រូនប្តីខ្ញុំនឹងគាត់មានពីរគ្រឿងមួយគ្រឿងគឺបានទទួលអំពីអតីតប្តីរបស់ខ្ញុំណាខ្ញុំមានប្តីមុនគាត់ចុងជាតិខ្មែរហើយគាត់ឲ្យកដោមកប្តីក្រោយខ្ញុំនេះគឺគាត់ឲ្យដ្រូនមួយ ជំរាបសួរពុកម៉ែមីមីងបងប្អូនណឹងក្មួយៗទាំងអស់គ្នាសុខសប្បាយដែរឬទេចាថ្ងៃនេះបង្ហាញវីដេអូក្រុមព្រោះសាមួយទៀតឲ្យចាបងប្អូនសង្កេតឃើញមានអីហ៎គឺកូនស្រីស្អាតអាយុ2ខုပ်កន្លះកំពុងតែដោះស្បែកជើងខ្លួនឯងហ៊ឹមចេះដោះស្បែកជើងថ្ងៃនេះពួកខ្ញុំនាំកូនអាយុ2ខုပ်កន្លះហ្នឹងមកលេងផ្ទះផ្ទះនៅអូហ្វីសខ្ញុំផ្ទះហ្នឹងគឺជាផ្ទះថ្មីដែលពួកខ្ញុំទើបតែទិញចា ត so so ើនឹងចាស់គេថ្មីពួកខ្ញុំហ្នឹងបងប្អូនចាពួកខ្ញុំទិញមកយកធ្វើអ офі សយកធ្វើការិយាល័យកន្លែងក្រុមហ៊ុនខ្ញុំហើយថ្ងៃនេះគឺប្តីខ្ញុំគាត់ចង់មកឈូសឆាយស្មៅគាត់យកម៉ាស៊ីនកាត់ស្មៅមកហើយនឹងយកដ្រូនចង់យកមកប្រហោះហ៎បងប្អូនអឺចង់ឃើញទស្សនវិជ្ជាក្នុងផ្ទះហ្នឹងឯងផ្ទះជប៉ុនបូរាណអាយុ50ឆ្នាំចាផ្ទះនេះខ្ញុំបានទទួលតាតាពេលពួកខ្ញុំទិញដី ត្បូងឡើយខ្ញុំគិតស្មានថាពេលដែលខ្ញុំទិញផ្ទះហ្នឹងទិញដីណាតម្លៃប៉ុណ្្នឹងគឺដី380ការ៉េហើយផ្ទះមួយហ្នឹងផ្ទះទៀមនឹងគឺតម្លៃហ្នឹងគឺ20,000 1,300ចា៎ដុល្លារចា៎ហើយនេះគឺជា drone របស់ដីខ្ញុំគាត់ចង់សាកប្រហោះបន្តិចបងប្អូន ញេយទៅពេលពួកខ្ញុំទិញផ្ទះហ្នឹងខ្ញុំអ្នកច្រឡំខ្លួនឯងខ្ញុំគិតថាដីថ្លៃផ្ទះនឹងដីដីបោកចោលគ្នាប៉ុន្តែដល់ពេលសួរប្តីជនជាតិជប៉ុនគាត់ថាអត់ទេដីផ្ទះហ្នឹងចាស់អាយុ50ឆ្នាំគេឲ្យតែទេគេគិតលុយតែថ្លៃដីឯងដីហ្នឹងគឺ21300ដោយសារតែវានៅជនបទចាហៅមួយទៀតគឺគេបញ្ចុះតម្លៃដីហ្នឹងឲ្យដោយសារតែវាផ្ទះចាស់នៅលើហ្នឹងហ៎ ជាខាងក្រុមហ៊ុនអាចលនៈទ្របនឹងគឺគាត់បញ្ចុះតម្លៃឲ្យខ្ញុំអាចបានថត់ឡើងប្តីខ្ញុំប្រហោះទេដូចស្អើគាត់អាចប្រហោះនៅក្នុងផ្ទះនេះគាត់ទើបប្រហោះនៅក្នុងវាលណោះអញ្ចឹងគាត់ប្រហោះនៅចិត្តខ្ញុំគាត់ប្រហោះនៅក្នុងវាលឆ្ងាយអញ្ចឹងខ្ញុំដើរលេងក្នុងផ្ទះនេះខ្ញុំថតឲ្យបងប្អូនមើលនេះទស្សនវិទ្យានៅខាងក្នុងផ្ទះហ្នឹងមានដូចជាអឺ វារុញទៅគេហៅ slide door slide window បានឯងថាយើងរុញទៅរុញមកលើកញ្ចក់យើងអញ្ចឹងយើងអត់បើកបិទរបៀបថាទាញវាមកក្នុងឬរុញវាទៅក្រៅទេកញ្ចក់របស់វានឹងគឺថាអញ្ចឹងឯងបងប្អូនហើយយើងចង់ចេញតាមចំហៀងក៏បានដែរផ្ទះនឹងចេញតាមចំហៀងចេញតាមមុខក៏បានដែរបើកទៅកញ្ចក់យើងចេញបានហើយហើយបងប្អូនណោះក៏ថាឃើញកញ្ចក់ហ្នឹងវាដូចហ្មងអ្នកខ្លះក៏ថាដូចវាហៀងស្ដើងស្ដើងឬមួយក៏ វាអត់សមមហ្នឹងចានៅជប៉ុនអត់មានចៅទេបងប្អូនហ่าដូចនឹងស្រុកយើងទេផ្ទះគេផ្ទះខ្លះមានលបងផ្ទះខ្លះអត់លបងផងនឹងដាក់តលានចោលគ្មានណាគេកាច់កញ្ចក់ឡានលួចកង់ឡានឬក៏លួចឡានទេចாតែបើឡានថ្លៃថ្លៃយើងចាក់សោរបានច្រើនជួនដែរព្រោះជុំតែវាមានក្រុមហ៊ុនខ្លះវាខូចវាមកលួចក៏យកឡានយើងទៅយកកັບសាច់លក់នាំចេញទៅបរទេសណាបែបនេះខ្ញុំគាត់ប្រាប់ដូចឡានពួកខ្ញុំចាឡានភូមិហ្នឹងបោះបែបនេះខ្ញុំមក ប្រាដូនឹងគឺចាក់សោច្រើនជន់ណាស់ចំណែកយូមីនេះអាយុ2ខုပ်កន្លះក្បုန်းតារវល់អាចារ្យរវល់បងប្អូនអើយមើលលពឹសណាស់ខ្ញុំភ័យណាគ្រាន់ថ្ងៃនឹងគូថារវាមហ្មងលប្ដីខ្ញុំគាត់បជាដ្រូនបងប្អូនដ្រូនប្ដីខ្ញុំនឹងគាត់មាន2គ្រឿងមួយគ្រឿងគឺបានទទួលអំពីអតីតប្ដីរបស់ខ្ញុំណាខ្ញុំមានប្ដីមុនគាត់ចឹងជាតិខ្មែរហើយ គាត់ឲ្យកដោមកប្តីក្រោយខ្ញុំនេះគឺគាត់ឲ្យ drone មួយប៉ុន្តែពេលទៅយកមកដល់ព្រោះនៅជប៉ុនអត់កើតដោយសារវាអត់មានអាផ្លាកសញ្ញាដែលសម្គាល់ដោយរដ្ឋាភិបាលជប៉ុនណាអញ្ចឹងនៅជប៉ុនគេមានច្បាប់សម្រាប់ការប្រើ drone អញ្ចឹងនៅលើតួ drone ហ្នឹងត្រូវមានអាផ្លាកសញ្ញាគេអញ្ចឹងបានអាចប្រើបាននៅក្នុងប្រទេសជប៉ុនអញ្ចឹងប្តីខ្ញុំគាត់គាត់ក៏ទិញ drone មួយទៀតចាតម្លៃ2000ដុល្លារ លោមកប្រើគូមំណងនៃគាត់ចង់ប្រហោះដ្រូនហ្នឹងគឺគាត់ចង់ថតទិដ្ឋភាពស្អាតស្អាតយកផុស Facebook ឬក៏ YouTube អីចឹងណាហើយពេលពួកខ្ញុំធ្វើជាការធ្វើអីចឹងចង់ថតពីលើហើយពេលផ្ការីកឯថតផ្កាអីចឹងណានេះផ្ទះនៃចិត្តខាងខ្ញុំបងប្អូនខ្ញុំណំកូនយូមីដើរលេងតុបតុបបន្តិចគំអុយនៅតែក្នុងផ្ទះប៉ាទៅកាត់ស្មៅឲ្យនៅតែប្រហោះដ្រូនដូចថាទីធ្លាដៃខ្ញុំរៀងធំដែរអញ្ចឹងគាត់កាត់ស្មៅជុំវិញផ្ទះអញ្ចឹងណា ជាគាត់មានមេសិនកាត់ស្មៅរបស់គាត់ឡូវនាំកូនយូមីដើរលេងហើយយើងចូលក្នុងផ្ទះវិញព្រោះនៅខាងក្រៅវារៀងតិចដែរហើយខ្ញុំថាកូនឯងដោះស្បែកជើងហើយស្រួលហើយដោះខ្លួនឯងគុំឲ្យមកដោះឲ្យរៀនដោះខ្លួនឯងធំហើយយកពីខួបកលាហើយចាំពេលណាគេដោះឲ្យទៀតណែបងប្អូនឃើញទេពីខួបកលាធ្វើព្រានឲ្យចេះដោះនៅមួយទៀតបងប្អូនតួនាចេះឆ្លៀកខោខ្លួនឯងចាំ អឡោនបរិញ្ញាផ្ដៅផ្ដៅចាំមើតិចទៀតផាអាយុ3ខុសអាចេដោះខោអាចេស្លៀកខោហើយមើលគេទឹកស្បែកជើងគេឡង់ត្រឹមត្រង់បងប្អូនចាដើរចូលទៅបង្ងើយដូចមនុស្សធំអញ្ចឹងអ្នកណាខ្លះជាហ្វេនរបស់អូនយូមីអ្នកខ្លះអ្នកណាខ្លះចូលចិត្តអូនយូមីចាអូនយូមីគាត់អាយុ2ខុសខ្លះក៏ប៉ុន្តែគាត់ដូចមនុស្សធំដែរ ជាងាយស្ដាប់គ្នានេះគឺតុកនៅផ្ទះជនជាតិជប៉ុនផ្ទះបុរាណជប៉ុនតុកគេគឺគេដាក់ភួយអញ្ចឹងហើយយើងទៅអង្គុយដាក់ជើងចូលទៅក្នុងនេះដាក់ចូលទៅក្នុងបរហោងនៅខាងក្រុមតុកហ្នឹងហើយនៅខាងបរហោងខាងក្រុមតុកហ្នឹងគឺមិនមានម៉ាស៊ីនកម្ដៅដល់បីយើងដាក់ជើងទៅហើយបောက်ម៉ាស៊ីនកម្ដៅទៅវាកក់ក្ដៅជើងបងប្អូននេះគឺតុកតុកនេះយើងអាចញ៉ាំนมញ៉ាំបាយញ៉ាំអីបានឬក៏អង្គុយផឹកតែចែកគ្នាលេងហើយយើងអង្គុយលកែបដែរយូរមីអញ្ចឹង គ no, no. no. ឺញ៉កូនជប៉ុនអង្គុយគាត់អង្គុយប័ណ្ឈើស្ទិលជប៉ុនតែម្ដងនេះមាននំមានអីយកមកដែរតាបងប្អូនឲ្យតែម្លេងអូហ្វិសម្ដងម្ដងគឺថាមាននំមានแหนងបងប្អូនខ្លះក៏ឆ្ងល់ថាញ៉បើក្រុមហ៊ុនអីចាញ៉បើក្រុមហ៊ុនហ្នឹងគេហៅថារបៀបក្រុមហ៊ុនខ្នាតតូចនំចិញ្ចឹមនំចូល import export បងប្អូនគឺអាចនាំចូលគ្រឿងសម្អាងចាទៅសុខភ័ក្រដូចជា គ្រ disappointment... <p sleeve monastery> <p absor baptism> ឿងសាប់ភ្លីម៉ិនហ่า៥បំពន់ឯពីជប៉ុនអឺខូស្មេតិកចាគ្រឿងម៉ាក់គីជេគ្រឿងប្រេងម្សៅចាគ្រឿងមេកអាប់អីឲ្យមួយទៀតគឺអាចនាំជិញនាំចូលទៀតងនឹងរថយន្តចារថយន្តណាស់ដូចថារថយន្តមកដឹកអីពីប្រទេសជប៉ុនឯនាំទៅខ្មែរអីចឹងអាចតែងម្សិនភ្លើងពីជប៉ុននាំលក់ទៅខ្មែរចាអានោះគឺជាមុខងាររបស់ក្រមហ៊ុនខ្ញុំឲ្យ ព្រំហ៊ុនខ្ញុំក៏មានមុខងារមួយទៀតគេហៅថាបើកផ្ទះសណ្ឋាគារបើកផ្ទះសណ្ឋាគារជា homestay ហើយនិង cooking class គឺបរៀនធ្វើម្ហូបដែរអញ្ចឹងផ្ទះមួយនេះគឺពួកខ្ញុំទិញមកគូដើម្បីកែច្នៃវាធ្វើជាកន្លែងដែលអាចធ្វើការងារបានពួកផ្ទះខ្ញុំយល់នៅគឺអាចធ្វើការងារបានទេពួកផ្ទះខ្ញុំយល់នៅអានេះគឺទិញផ្ទះនេះមួយគឺសម្រាប់តែយើងធ្វើការ Hello បងប្អូនគាត់បង្ហាញវីដេអូដែលគាត់ទៅថតនៅខាងវាលណាចានេះគឺ drone របស់គាត់គាត់ប្រហោះឲ្យគាត់ឲ្យខ្ញុំមើលគាត់ថានេះនៅព្រលិះផ្ទះយើងគឺអញ្ចឹងតែភាពផ្ទះយើងបងថតដល់ណៃមើលនេះពីលើសិតតែស្រែមែនបងប្អូនជុំវិញនឹងខွာងៃរស់នៅជនបទស្រុកស្រែសុបាយយ៉ាងដែរបងប្អូនយើងរស់នៅស្ងប់ស្កប់ហើយ វាស្ងប់ស្ងាត់ដែរមានរសនៅមួយធម្មជាតិហើយមួយទៀតតំបន់ខ្ញុំរសនៅនឹងគូអត់មានជនជាតិបរទេសទេគ្មានខ្មែរគ្មានវៀតណាមថៃឡាវហ្វីលីពីននេះទីគឺមានតែខ្ញុំពីអ្នកហ៊ីណាជនជាតិបរទេសនៅប្លុកពួកខ្ញុំគឺសុតរបស់ជប៉ុនទាំងអស់អ្វីដែលប្របាក់គឺការហូបចុកតែបនុសបងប្អូននេះប្តីខ្ញុំគាត់ឲ្យខ្ញុំមើលប្តីខ្ញុំគាត់ចង់ប្រហោះតរូនប្រហោះអីអានឹងគឺជាអារម្មណ៍ផ្លូវចិត្តរបស់គាត់យើងប្រពន្ធយើងចេះអោបអោគាត់ណាណាបងប្អូន កោតមកជាតិធាតមួយចានប្តីប្រពន្ធគាត់ពេញចិត្តអីគាត់ចង់បានអីគាត់ចង់ធ្វើអីយើងប្រពន្ធគ្រប់ត្រគាត់ទៅកុំហាមគាត់គាត់ពេកចាជីវិតមនុស្សມັນមិនអាយុដល់រាប់រយឆ្នាំណាបងប្អូនអាយុប៉ុណ្ណេះហើយប្តីខ្ញុំ57ឆ្នាំមកគាត់ចង់ស្បាយចង់មានទ្រូនចង់បរោះអីហ្នឹងទៅយើងខំរស់លុយទាំងរបស់អស់ហ្នឹងមកចាមុខរបរយើងមុខរបរសុចរិតតា លោកខ្ញុំខ្ញុំខំរស់រួយតាំង YouTube តាំង Facebook អាហ្នឹងមិនខ្ញុំលួច plon ទេទេបងប្អូនគឺខ្ញុំខំប្រឹងអគុយកាត់តវីដេអូថតវីដេអូបញ្ចូលសំឡេងចាបហាញបងប្អូនបរៀនបងប្អូននឹងធ្វើមហូបធ្វើមហាចែករំលែកចំណេះដឹងអីផ្សេងផ្សេងឲ្យបងប្អូនមើលទៅក៏បានចំណូលមកខ្ញុំខ្លះខ្លះខ្ញុំយកមកត្រង់ត្រងជីវភាពឃើញទេគឺយើងរស់ដោយសុចរិតនេះបែបខ្ញុំបន្ទាប់ពីប្រហោះតូនមើលទេសភាពអីស្អាតហើយមក កាត់ស្មៅចាឱ្យខ្ញុំនេះខ្ញុំមើលកូនខ្ញុំថតពីក្នុងផ្ទះតើបងប្អូនខ្ញុំซูមណាចាឃើញទេកាត់ស្មៅឥឡូវហ្នឹងគឺកន្លែងញ៉ៃញ៉ៃហ្នឹងគឺស្អាតហើយអត់មានដូចមុនទេចាប្តីខ្ញុំគាត់កាត់តស្អាតហើយគាត់ថាមានផែនការធ្វើជាការដាក់ដំទឡូងដាក់អីជាងដាក់ផ្កាដាក់អីចាឲ្យប្រពន្ធសុខចិត្តឲ្យកូនសុខចិត្តប្តីខ្ញុំ ប្រពន្ធប្តីប្រពន្ធខ្ញុំគឺថាសន្តិភាពណាបងប្អូនមថ្ងៃមថ្ងៃអាចមានពេលទៅតិទៀនគេវាយប្រហារគេតាមម្ដងសង្គមមិនទេវិភាកណាមានណាក្រយខ្វល់តិល្ងៃលោកផលងៃប្រឹងធ្វើម៉េចឲ្យតកូនមានបាយហូបចាមានក្អើស្លៀកពាក់មានជំងឺរោគសំរុំបានតរៀនសោតធំឡើងខ្លាចជាបុគ្គលល្អក្នុងសង្គមមនុស្សយើងយើងគិតថាយើងក៏វាមិនអាចមានអីល្អ perfect ចឹងយើងគុំទៅទាស់គេចា allow ណបរៀនកូនឲ្យពាក់ស្បៃជើងកុំអាងអី막ពាក់ឲ្យអាងអី막ពាក់ឲ្យកូនឯងរៀនពាក់ខ្លួនឯងកូនឯងពាក់បិជាច ிக េឥឡូវកូនឯងរៀនពាក់ប៉ាទាស់នឹងជួយពាក់ឲ្យឥឡូវហើយប៉ាតែឃើញកូនពាក់មិនស្រួលនឹងគាត់ជួយពាក់ឲ្យខ្ញុំថាគាត់សូវឲ្យជួយពိတ်យល់ទេខ្ញុំព្យាយាមព្យាយាមតម្រង់ដល់ស្បៃជើងឯងការពាក់គឺនៅតែគាត់ណដែលទេជាអ្នកពាក់សោកបានណាបងប្អូន ឃើញវេទនីយ៉ាងនេះណដឹកស្អីស្អុកទេហាពាក់ម្លងទៀតកូនអូសូណជួយមើមើអោគេធំបានជួយពាក់កូនណាចឹងណាជួយទប់ជួយពាក់ឲ្យកូនណបတ်ខ្លួនឯងកូនឯងបတ်នឹងបတ်ពីលើទៅនឹងជាការបរៀនកូនមួយដែរបងប្អូន